ពងទាកូនអាំងស៊ីឈွនថ្មីប្លែកទៀតហើយបងប្អូនហើយបើនិយាយពីរសជាតិរបស់គេវិញណាកាន់តែឈ្ងុយកាន់តែឆ្ងាញ់ខ្ញុំយកពងទាកូននេះមកស្ងោរជាមួយនឹងទឹកស៊ុបស៊ីឈွនណាគឺឡើងមួយឆ្នាំងនេះសម្រាប់លក់អីបងប្អូនហើយខ្ញុំក៏ចង់យកវា20គ្រាប់នេះយកមកបំបែកវាហើយយើងបកសបកវាចេញមួយចំហៀងហើយយើងទុកមួយចំហៀងទៀតដើម្បីយើងយកវាទៅអាំងហើយយើងស្រូចទឹកស៊ុបស៊ីឈွននេះពីលើធ្វើបែបនេះធ្វើឲ្យពងទារបស់យើងគឺកាន់តែឈ្ងុយហើយកាន់តែឆ្ងាញ់មានជាតិទៀតអញ្ចឹងពងទាដែលខ្ញុំយកមកនេះចំនួន20គ្រាប់ខ្ញុំបេះវាណាបងប្អូនបកវាដូចខ្ញុំអញ្ចឹងហើយយើងចង់ឲ្យស្អាតយើងយកកន្ត្រៃមកច្រឹបវាអញ្ចឹងទៅពេលដែលបកហើយអូយនិយាយពីថាឃើញសាច់ពងទាកូនជាមួយនឹងពងក្រហមបងប្អូនគឺតំណងមែនតែនអញ្ចឹងខ្ញុំបករួចរាល់ហើយហ្នឹងគឺខ្ញុំយកវាមកដាក់អាំងហើយទឹកស៊ុបស្ងោរស៊ីឈွនរបស់យើងនេះគឺយើងយកវាមកស្រោចពីលើអញ្ចឹងទៅយើងដាក់អាំងវាទាល់តែទឹកស៊ុបនឹងពុះនៅក្នុងសបកពងទាណាបងប្អូនទុកវាឲ្យពុះបែបនេះវាកាន់តែឈ្ងុយហើយបងប្អូនអាចរោយអំបិលស៊ីឈွនពីលើបន្ថែមទៀតបើសិនជាបងប្អូនចូលចិត្តហឹរអញ្ចឹងយើងដាក់អាំងវាទាល់តែវាពុះបានល្អក្រហមល្អបែបនេះហើយវាឈ្ងុយហើយអាហ្នឹងគឺរួចរាល់ហើយបងប្អូនហើយគ្រាន់តែខ្ញុំដាក់អាំងនេះគឺក្លិនកាន់តែឈ្ងុយតែម្ដងណាបងប្អូនហើយបើថារសជាតិរបស់គេវិញចូលជាតិល្អមែនតែនហើយខ្ញុំអាំងនេះគឺប្រហែលជា5នាទីទេដោយសារពងទាកូនរបស់យើងហ្នឹងវាឆ្អិនមួយសាហើយប៉ុន្តែយើងយកវាមកអាំងបែបនេះគឺដើម្បីឲ្យវាឈ្ងុយហើយមានជាតិកាន់តែឆ្ងាញ់ជាមួយនឹងទឹកស៊ុបស៊ីឈွនណាបងប្អូនអញ្ចឹងខ្ញុំហើយរួចរាល់ហើយគឺខ្ញុំរៀបចំដាក់ចានគឺយកទៅញ៉ាំប៉ុន្តែនៅពេលដែលខ្ញុំរៀបញ៉ាំអ្វីដែលខ្វះអត់បានហ្នឹងគឺជីពងទាកូនជាមួយនឹងអំបិលម្រេចខ្ទឹមម្ទេសនេះឯងដាក់បន្ថែមទៀតធ្វើឲ្យពងទាកូនអាំងស៊ីឈွនរបស់យើងនេះកាន់តែឆ្ងាញ់ហើយបើនិយាយពីពងទាកូនវិញណាគឺខ្ញុំយកពងទាកូនអាយុ20ថ្ងៃពងដែលវាកំពុងតែក្តោបកូនល្អបែបនេះគឺកូនធំឆ្ងាញ់ណាស់បងប្អូនខ្ញុំចូលចិត្តញ៉ាំប្រភេទពងទាកូនដែលកូនក្តោបកូនធំបែបនេះបានញ៉ាំឆ្ងាញ់វាអត់ល្អិលទេហើយរសជាតិវាវិញណាពងទាកូនមកដាក់អាំងស៊ីឈွនបែបនេះវាកាន់តែឈ្ងុយខ្លាំងណាបងប្អូនហើយឆ្ងាញ់មានជាតិមែនទែនប្លែកណាបងប្អូនសាកធ្វើញ៉ាំបានណា ជាតិណាបងប្អូនហើយហឹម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 ពងទាកូនស៊ីហ្វាដោបចឹងហ្នឹងណាហឹមហឹមអូយហឹម ហឹមហឹមហឹមចេះទីហ្វាហឹមហឹមកងអើហឹមហឹមហឹមអរទៅហឹមហឹម អាមកអត់ហើយបងថាធំណាស់ហឹមហឹមហឹមទេឆ្ងាញ់ហឹម។